វាមិនត្រូវបានណែនាំឲ្យផ្លាស់ប្ដូរផ្ទះទេព្រោះវានឹងធ្វើឲ្យឯងមើលទៅមិនស្អាត អ្នកដែលកើតនៅថ្ងៃទី29ខែឧសភា ជាមិថុនថ្មសំណាងរបស់អ្នកគឺលេខសំណាងរបស់ Obsidian គឺពណ៌សំណាងគឺពណ៌បៃតងវាសនារបស់អ្នកហាក់ដូចជាមិនធម្មតាប្រជាជននៃដែនដីនៃព្រះមហាក្សត្រដ៏អស្ចារ្យនៅថ្ងៃនេះពួកគេបានមករកខ្ញុំនឹងសេ ការធ្វើតេស្តបុគ្គលិកលក្ខណៈបង្ហាញថាអ្នកជា N បុគ្គលិកលក្ខណៈឈួតនិងងប់ងល់នឹងព្រះជាម្ចាស់ដូច្នេះអ្នកក៏ជាអ្នកធ្វើដំណើរដូចគ្នាដែរជីងជីប្រជាជនវណ្ណៈកណ្ដាលឲ្យថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកមួយការកំសាន្តនិងការសម្រាកលំហែកាយម៉ែនជី ការរកលុយនិងការគ្រប់គ្រងហិរញ្ញវត្ថុតាមរយៈការខិតខំប្រឹងប្រែងផ្លូវ ប ចិត្ត ច្ចេកទេសសម្ងាត់តែមួយគត់របស់រាងកាយខ្ញុំការបរបាញ់យាវៀនគោបីបុរសដែលមានបំផុតហ្វាងមិនដែលមើលមកអ្នកទេតើអ្នកត្រៀមខ្លួនរួចរាល់ហើយឬនៅដើម្បីប្រើល្បិចតូចទាំងនេះត្រឹមនឹងទេនេះគ្រាន់តែជាការលេងសើចប៉ុណ្ណោះអ្វីមើលមានពាក្យពេចន៍ជាច្រើននៅលើនេះនេះត្រូវបានគេហៅថាម៉ាយ៉ុងម៉ាយ៉ុងត្រឹមត្រូវ ការរៀបចំតដែលហៅថាការរៀបចំតគឺដូចជាសមរភូមិមួយជ័យជំនះឬបរាជ័យអាចសម្រេចបានក្នុងចំណោមពុកដែលប្រែប្រួលឥតឈប់ឈរ ថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកពីរបៀបអង្គុយនៅតុតើអ្នកចង់មានន័យយ៉ាងណាដោយពាក្យថាប្រយុទ្ធរហូតដល់ស្លាប់ឲ្យលុយទៅផ្កាហេតុអ្វីបានជាអ្នកតែងតែឈ្នះលុយ តើអ្នកបានបោកប្រាស់មែនទេតើវាជាជំនាញរបស់ជំនាញរបស់អ្នកមិនល្អចោះទេចូលជប់និយាយរឿងមិន អ្នកមិនអាចឲ្យលុយទៅយ៉ោលបានទេ ទោះបីជានាងហាក់ដូចជាមានចរិតអាក្រក់និងរឹងមាំក៏ដោយក៏នាងមានអ្នកមានបំផុតគឺជាអ្នកដែលមានទំនាក់ទំនងជាមួយលុយ គ្មាននរណាម្នាក់យកវាញឹកញាប់ជាងនាងទេយកវាទៅខ្ញុំមិនបានរំពឹងថាអ្នកនឹងធ្វើបែបនេះទេក្មេងបុរសម្នាក់នេះមានជំនាញខ្លះមែនទេតម្លៃវាខ្ពស់ពេកហើយមែនទេខ្ញុំលេងមកចុងចប់ហើយ បន្ទាប់ពីចង្កោមប្រូតុងមានតែអ្នកទេដែលនៅសល់ អ្នកទាំងពីរបានដួលយ៉ាងលឿន អង្គុយចុះហើយខ្ញុំនឹងអនុញ្ញាតឲ្យអ្នកជួបប្រទះវា តើការមានអារម្មណ៍ស្រួលខ្លួននិងមានសុភមង្គលមានន័យយ៉ាងណាមើលរោមមាន់ទាំងនេះផងលោក ពួកគេសុទ្ធតែជាបងប្អូននឹងគ្នាកុំញ៉ៃញ៉ៃជាមួយមាន់អី លេងចិត្តគ្នាយ៉ាងនេះគិតមិនដែរ តើសីតុណ្ហភាពមិនអីទេតើមានការឈឺចាប់ទេ មិនអីទេវាធូរស្រាលហើយ ពួកអ្នកបម្រើក្នុងវងដែលបម្រើខ្ញុំស្ទើរតែដូចគ្នាទាំងអស់វាបានកើនឡើងវាបានកើនឡើងចំនួនមនុស្សដែលស្ដាប់ការបង្រៀន ហេ បាន តុអ្វី កើនឡើង បានជាចំនួននេះកើនឡើងនៅទីបំផុត ខ្ញុំមិនអាចធ្វើអ្វីបានត្រឹមត្រូវដោយគ្មាននាងទេខ្ញុំក៏មានការព្យាបាលស្ប៉ាទាំងមូលនិងអ្វីផ្សេងទៀតពួកគេមិនទាន់បានរៀបចំអ្វីសម្រាប់អ្នកនៅឡើយទេ ល្អណាស់អ្នកបាញ់កាំភ្លើង ប្រសិនបើអ្នកស្ថិតនៅក្នុងជ្រលងភ្នំខ្ពស់នឹងទៀត វាជាម៉ាស៊ីនមេរបស់ចិនមកចុះតោះយើងលុបវាចោលជូតញើសរបស់អ្នកជូតញើសរបស់អ្នកអ្នកគ្រាន់តែ តើចលនានោះត្រូវបានធ្វើឡើងយ៉ាងដូចម្តេច ស្វ័យស្នុះលុយណាស់ ការអនុវត្តបន្ថែមទៀតអ្នកនឹងដូចខ្ញុំដែរអស្ចារ្យមែនខ្ញុំមិនអាចធ្វើវាបានទេ នៅក្នុងចិត្តខ្ញុំអ្នកគឺល្អបំផុតវាមិនមែនថាពួកគេមិនអាចឆ្លងកាត់បាន1000ដងឬ10000ដងនោះទេ តើនាងមិនដឹងពីរបៀបលើកតម្កើងទេតើខ្ញុំប្រយោជន៍តតែសោះតើនាងអាចប្រៀបធៀបយ៉ាងដូចម្តេចបាន វានាងរឹងពិបាកធ្វើជាម្ចាស់ណាស់មកជួយអ្នកជំនួសឲ្យការទៅហាត់ដាវខ្ញុំមកទីនេះដើម្បីព្យាយាមបន្ធូរអារម្មណ៍នេះមិនមែនជាអ្វីដែលខ្ញុំបានរៀនពីអ្នកទេ ខ្ញុំជាបុគ្គលដែលមានចំណេះដឹងគ្រប់ជ្រុងជ្រោយក្នុងការអប់រំផ្នែករាងកាយសោភ័ណភាពខ្ញុំបានព្យាយាមជួយអ្នកហើយហេតុអ្វីបានជាអ្នកមានអារម្មណ៍បែបនេះតើមនសិការរបស់ខ្ញុំនៅឯណានៅស្ថានសួគ៌បើខ្ញុំយល់ច្រឡំអ្នក ជានៅឯណាក្នុងការបិទមាត់ហើយចង់ជួយគ្រាន់តែផ្ដោតលើការងាររបស់អ្នកតើនេះជាអ្វីភាសាបាកំប្លែង ទោះបីជាប្រទេសនេះតូចក៏ដោយក៏ប្រទេសនេះមានសមត្ថភាពខ្ពស់ក្នុងការ ខៃហួងសេជាអ្នកគ្រប់គ្រង កូនប្រុសច្បងមិនដឹងអ្វីទាំងអស់អំពីថ្នាំពេទ្យតើអ្នកជាអ្នកក្លែងបន្លំមែនទេ